ជាបឋមសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមនឹងការលេងឆ្នោតវៀតណាមបាទសូមស្វាគមន៍មកកាន់ Channel អាវងឲ្យដំរីឆ្នោតវៀតណាមហើយក៏សូមអរគុណសម្រាប់ការចូលមកទស្សនាវីដេអូនៅក្នុង Channel របស់ក្រុមដំរីឆ្នោតអាវងយើងខ្ញុំថ្ងៃនេះក្រុមអាវងយើងខ្ញុំមានដំរីលេងឆ្នោតវៀតណាមច្បាស់ច្បាស់សម្រាប់ចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅធ្វើការចាក់ផ្សងសំណាងបាននៅថ្ងៃទី26ខែ5ឆ្នាំ2021ហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាស្លាញ់និងពេញចិត្តនៅលេខមួយណាអាចជ្រើសរើសយកទៅធ្វើការចាក់ផ្សងសំណាងបានដោយហ្វ្រីហ្វ្រីតែម្ដងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច Likeរួចចុច Subscribe បើកសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវតម្រុយលេខឆ្នោតវៀតណាមច្បាស់ច្បាស់សម្រាប់យកទៅធ្វើការចាក់ផ្សងសំណាងជារៀងរាល់ថ្ងៃសូមអរគុណអវងឆ្នោតចេញអីសារុបពីអវងឆ្នោតចេញអី49អវងឆ្នោតចេញអី91អវងឆ្នោតចេញអីស្អែកចាំសួរទី